怪海妖手姿才见如此之高，是时候该训练你，连吃我老怪。Hello, សួស្តីបងប្អូនបានថ្ងៃបងប្អូននៅថ្ងៃនេះគឺខ្ញុំមានដំណឹងថ្មីដំណឹងពិសេសមួយចង់ប្រាប់បងប្អូនទាំងអស់គ្នាបានដឹងតាក់ទងជាមួយនឹងរឿងប្រវត្តិនៃក្បាច់គុណរឿងហានលីរបស់យើងបងប្អូនអញ្ចឹងរដូវកាលថ្មីគឺចិននឹងចេញឯងចេញនៅខែវិច្ឆិកាខែ11នឹងឯងអឺយល់រួមទៅក្រុមហ៊ុនគេបានចេញ trailer មកហើយនេះគេបានបញ្ជាក់អីអឺជីវៈប្រវត្តិជីវិតអមតៈហ្នឹងឯងនៅក្នុងវានឹងចេញនៅខែវិច្ឆិកាខែ11នឹងឯងកាហ្វេហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាផែឲ្យឆ្ងល់ហើយរដូវកាលមុនហាត់អ្វីមានតែ4ភាគអញ្ចឹងទៅក៏ប៉ុន្តែរដូវកាលហ្នឹងគឺជារដូវកាល special អញ្ចឹងណាមានតែ4ភាគទេហើយរដូវកាលបន្ទាប់ទៀតគឺជារដូវកាលរបស់គេហ្មងគឺផែជាមានច្រើនភាគអញ្ចឹងណាបងប្អូនខ្ទង់20ឬមួយក៏30ភាគអីចឹងទៅនៅតែល្អមើលតែម្ដងបងប្អូនអើយកាហ្វេកាហ្វេអញ្ចឹងហាលីនៅពេលដែលគេបានបង្កើត snow ហើយចូលដល់កម្រិតនៃការបង្កើត snow បងប្អូនហើយរូបរាងរបស់គេក៏ផ្លាស់ប្ដូរផងដែរអានេះគឺជាក្មេងស្រីម្នាក់ដែលហាលីបានជួយការពីប្រហែលឆ្នាំមុនណាបងប្អូនឥឡូវក្មុំទាំងស្អាតហ្មងណាកប់ស្រីហើយទូឯស្រីរបស់យើងនេះនេះទូឯស្រីរបស់យើងណាចេះនេះទូឯរបស់យើងទូស្រីរបស់យើងឈ្មោះណាន់កងវ៉ាន់ហ្នឹងឯងណាន់កងវ៉ាន់អញ្ចឹងណាបងប្អូនអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នារងចាំទៅទាំងរងចាំកុំភ្លេចរងចាំមើលនៅក្នុងខែ11នឹងឯងហើយខ្ញុំនឹងផុសអរដល់ការ special ដែលមាន4ភាគនៅក្នុង channel រៀនតាមេអញ្ចឹងណាអញ្ចឹងខ្ញុំនឹងផុសសារឡើងវិញសង្ឃឹមថាបងប្អូនទាំងអស់គ្នាក៏ប្រកាន់ហើយបងប្អូនដែលបានមើលហើយអាចមើលលេងៗម្ដងទៀតទៅហើយចំពោះបងប្អូនដែលមិនទាន់បានមើលអាចមើលបានបន្តពីជាធម្មតាបានអញ្ចឹងទៅណាបងប្អូនក៏ប្រកាន់ហ្នឹងហើយរួមទៅខ្ញុំក៏ចង់និយាយប្រាប់បកស្រាយបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងវីដេអូរបស់ខ្ញុំហេតុអ្វីបានជាខ្ញុំម្ដងផុសក្នុង channel នេះម្ដងផុសក្នុង channel ហ្នឹងអញ្ចឹងអឺខ្ញុំអាចនិយាយបានថាដោយសារតែជីវភាពហ្នឹងទៅអឺហ្នឹងហើយរួមទៅមានគេទិញវីដេអូខ្ញុំអញ្ចឹងណាបងប្អូនបើខ្ញុំមិនលក់ខ្ញុំអាចបានលុយទេអញ្ចឹងហើយខ្ញុំលក់ឲ្យគេទៅហើយខ្ញុំប្រាប់បងប្អូនខ្ញុំជប់លក់វីដេអូឲ្យគេទៀតហើយដើម្បីកុំឲ្យបងប្អូនទាំងអស់គ្នាអឺច្រឡំឬមួយក៏រំខានផ្លូវចិត្តបងប្អូនទាំងអស់គ្នាអញ្ចឹងណាហេតុអ្វីបានជាវីដេអូនេះក្នុង channel នេះវីដេអូនោះក្នុង channel នោះអញ្ចឹងវាញ៉ៃញ៉ៃដែរសម្រាប់ខ្ញុំក៏ខ្ញុំគិតថាវាមិនល្អដែរតែធ្វើម៉េចដោយសារតែជីវភាពហើយខ្ញុំប្រាប់ហើយខ្ញុំប្រាប់ខ្លួនឯងហើយហើយនឹងប្រាប់បងប្អូនទាំងអស់គ្នាខ្ញុំជប់លក់វីដេអូឲ្យគេទៀតហើយអញ្ចឹងបងប្អូនកុំច្រឡំបើសិនជាខ្ញុំធ្វើដាក់ channel ខ្លួនឯងលក់ក្នុង channel ខ្លួនឯងបងទៅអឺហ្នឹងហើយវាមិនឲ្យបងប្អូនទាំងអស់គ្នាប៉ះពាល់ផ្លូវចិត្តបងប្អូនអញ្ចឹងណាអ្នកគ្រប់គ្រងខ្ញុំយល់អារម្មណ៍បងប្អូនដែលបានគ្រប់គ្រងខ្ញុំស្រឡាញ់ខ្ញុំឃើញ channel ខ្ញុំច្រើនអញគឺថាបងប្អូនទាំងអស់គ្នាប្រកាសជាពេញចិត្តហើយអញ្ចឹងខ្ញុំប្រាប់ខ្លួនឯងឯងខ្ញុំជប់ធ្វើអញ្ចឹងទៀតហើយអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានៅតែបន្តការគ្រប់គ្រងខ្ញុំបន្តទៀតទៅចុះអរគុណច្រើនអរគុណធំៗ